តើសត្វអ្វីថ្ងៃឡើងភ្នែកវាងងឹត យប់ឡើងភ្នែកវាភ្លឺ? អរាជមកឆ្លើយមុនគេ តមកនាងមកឈរឲ្យហើយមក។ មៀម។ ត្រឹមត្រូវ យំវ័នតូច អើនាងមកឈរមុខឆ្លើយ។ ឆ្កែ។ ឆ្កែអត់ត្រូវ ឆ្កែថ្ងៃក៏ភ្លឺ យប់ក៏ភ្លឺដែរ។ មកឆ្លើយ។ ខ្លែងស្រាក់។ ត្រឹមត្រូវ យំវ័ន។ ឆ្មា យប់ក៏ភ្លឺ ថ្ងៃក៏ភ្លឺដែរ ថ្ងៃក៏វាភ្លឺ។ បាទ ចូល អាយអត់ត្រូវ។ ទីងតុយ។ ទីតុយ អេទីតុយភ្លឺទាំងអស់ អត់ទេ អាហ្នឹងអត់ត្រូវទេ។ អេតោះ ណាចេះឆ្លើយ? អត់ចេះឆ្លើយ ចប់ត្រឹមហ្នឹង។